សង្ឃជុងជីទីមេត្រីបើតាមការចេញផ្សាយដោយសារព័ត៌មានស៊ីនហួរនីរុស្ស៊ីថ្ងៃអង្គារទី29ខែមិថុនាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាប្រធានាធិបតីវេណេស៊ុយអេឡាលោក نيك ូឡាស់မាដូរ៉ូទទួលពេរ72ម៉ោងឲ្យប្រធានពេស្កកម្មអឺរ៉ុបវិច្ឆិកនឹងហោះចင်းពីប្រទេសនេះភ្លាម ប្រធានាធិបតីវេនេស៊ុអេឡាលោក نيك ូឡាស់마ដរ៉ូនៅថ្ងៃច័ន្ទសប្តាហ៍នេះពេលវេលានៅការាកាសបានប្រាប់ប្រធានពេសកកម្មសហភាពអឺរ៉ុបលោកស្រីអ៊ីសាប៊ែលប្រីហានថេត្រូសាឲ្យចាក់ចេញពីប្រទេសវេនេស៊ុអេឡាក្នុងរយៈពេល72ម៉ោងបន្ទាប់ពីអឺរ៉ុបបញ្ចេញទណ្ឌកម្មប្រឆាំងនឹងមន្ត្រីវេនេស៊ុអេឡាចំនួន11រូបនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានជិនស៊ុនហួរនៅរាជធានីអង់គ្លេសទី30ខែមិថុនាឆ្នាំ2020លោក마ដរ៉ូបានថ្លែងចឹងដូចនេះថាយើងនឹងដោះស្រាយបញ្ហានេះក្នុងរយៈពេល ពេល72ម៉ោងយើងត្រៀមយន្តហោះ routes ស្រេចឲ្យអ្នកស្រីជីដើម្បីចាក់ចិញ្ចៀនជីបន្ទាន់ហើយយើងនឹងធ្វើកាតដោះស្រាយបញ្ហាជាមួយសហភាពអឺរ៉ុបនៅពេលក្រោយទៀតទោះជាបែបនេះក្ដីបច្ចុប្បន្នដំណាក់កាលរបស់ Venezuela ត្រូវបានបတ်ទាំងស្រុងចំពោះការហោះហើរពាណិជ្ជកម្មដោយសារតក្ការិទ្ធប័ត្រនៃជំងឺ Covid-19 ប៉ុន្តែលោកបានបញ្ជាក់ខាងលើឲ្យថា Venezuela បានត្រៀមយន្តហោះសម្រាប់លោកស្រី Petroza routes ហើយគួរបញ្ជាក់ថា ಮಂತ್ರಿ មួយចំនួនក្នុងចំណោមមន្ត្រីដែលរងតំណែងកម្មនោះគឺលោក Lewis Parra ជាសមាជិកសភបប្រឆាំងដែលកំពុងប្រកបប្រជែងនឹង ខ្លាចជាប្រធានសាភៀគ្រប់ក្រងដោយបកប្រឆាំងដឹកនាំដោយលូសានហ្គេដូដែលជាសត្រូវរបស់លុកម៉ាដរូក៏បញ្ជាក់ថាតំណែងទំនង់រវាងប្រទេសវេនីស៊ុយអេឡានិងសហភាពអឺរ៉ុបមានភាពតានតឹងចាប់តាំងពីឆ្នាំ2017មកម្ល៉េះក្រោយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងរបបលុកម៉ាដរូរួមទាំងការហាមឃាត់ការលក់អាវុធផងដែរ